សមុទ្រមួយចា10000មួយចា10000នេះហាធ្វើទៅបើតម្លៃធូរមកក៏ប៉ុន្តែគ្រឿងសមុទ្រគេមួយមួយគឺស្រស់ខ្លាំងមែនតើហ្មងណាដូចជាពគាឆៅឬក៏ជាប្រភេទ oyster អីគឺសុទ្ធតែស្រស់ស្រស់មែនតើកន្លែងគាត់ឆ្ងាញ់ណាក៏មកពីទឹកជ្រលក់កន្លែងគាត់ដែរអ្នកទាំងអស់គ្នា។ទឹកជ្រលក់កន្លែងគាត់ហ្នឹងណាមួយគ្មានពីរពីរគ្មានបីហ្មងអូជាតិសាហាវទឹកជ្រលក់គេហល់បែបហោះហ្មងណាមានម្ហូបច្រើនណាស់មានតែប្រភេទភ្លាក្តាមពគាអំពងមឹកអាំង oyster ពគាឆៅនិងជាប្រភេទលៀហូអប់លៀហូឆាអីក៏មានដែរញ៉ាំគ្រឿងចឹងចឹងណាដាក់ក្លែមជាមួយនឹង Ganzberg Snow Cool Like That នេះទៀតណាគឺកាន់តែអឺអារម្មណ៍ feeling គឺដូចនៅសមុទ្របេះបិទហ្មងហើយ oyster ឃើញមកគ្រាប់មកគ្រាប់ទូទូចឹងមែនណាប៉ុន្តែសាច់ណែនសាច់តាន់ល្អមែនតើនេះហើយទឹកជ្រលក់គេមានពីររសជាតិអារសជាតិមួយអត់សូវហឹរបាទនេះវិញគឺហឹរហើយរសជាតិគឺញ៉ាំមួយអាគ្រឿងឆៅនោះនិយាយពីថាថៅថៅយកតែមែនតើហ្មងណាសម្រាប់កន្លែងគាត់តម្លៃធូរមែនតើមានតម្លៃចាប់ពី10000ឡើងណាអ្នកទាំងអស់គ្នាឆ្ងាញ់ហើយញ៉ាំបានច្រើនមុខទៀតចង់ចង់ឲ្យ feeling ដូចនៅសមុទ្រនេះកុំភ្លេចដាក់ជាមួយនឹង Ganzberg Snow Cool Like That ផងខ្លះសេតែចិត្តតែក៏បានឬក៏បន្ថែមជាមួយនឹងតកកទៀតមកកាន់តែអែមបដ ாய் ចំពោះទីតាំងគ្រឿងសមុទ្រហ្នឹងគឺគាត់លក់នៅក្រោយបូកូហ្នឹងហ្មងណានិយាយទៅគឺងាយស្រួលរកខ្លាំងមែនតើឡើងសាមញ្ញសាមញ្ញណាប៉ុន្តែរសជាតិឆ្ងាញ់ highly recommend ខ្លាំងខ្លាំងហ្មង។